ថ្ងៃនេះខ្ញុំធ្វើម្ហូបពោះជ្រូកហើយនឹងរំពេងជ្រូកអញ្ចឹងណាចាំនឹងថារបៀបធ្វើរបស់ខ្ញុំយ៉ាងម៉េចខ្លះតោះចាំទៅទស្សនារបស់ខ្ញុំទាំងអស់គ្នាមុនដំបូងខ្ញុំដាក់ដាំទឹកឲ្យពុះអញ្ចឹងមកខ្ញុំដាក់គល់ក្រៃខ្ញុំដាក់រ៉ូឌីបន្តិចហើយនឹងអំបិលបន្តិចអញ្ចឹងណាបងប្អូនដើម្បីឲ្យសាច់របស់យើងហ្នឹងវាមានរសជាតិចាគឺខ្ញុំដាក់ហ៊ុនហ្នឹងចំនួន1គីឡូជាមួយនឹងរំពេងហ្នឹងណាចាយើងស្ងោរវាគឺប្រើរយៈពេលយើងយូរដែរអញ្ចឹងយើងដាក់វាចូលឆ្នាំងហើយយើងគ្របវាទុកយើងគ្របទុកសិនទៅបន្តមកទៀតយើងមកធ្វើទឹកជ្រលក់បណ្ដាអញ្ចឹងណាទឹកជ្រលក់នេះគឺទឹកប្រហុកចាកុំឲ្យខាតពេកយើងរងចាំសាច់យើងតម្រាំទៅឆ្អិនយើងធ្វើនេះហើយមកខ្ញុំដាក់ប្រហុកខ្ញុំដាក់ខ្ទឹមសខ្ញុំដាក់ស្លឹកគ្រៃដែលយើងហាន់រួចរាល់អញ្ចឹងណាបងប្អូនចាតទៅទៀតយើងច្របល់វាចូលគ្នាអញ្ចឹងមកចាហើយខ្ញុំប្រើទឹកដោះគោឆៅអាហ្នឹងតាមចំណង់ចំណូលចិត្តបងប្អូនឯងចង់ដាក់ទឹកដែលយើងស្ងោរសាច់នឹងក៏បានចង់ដាក់ទឹកដោះគោខាប់ក៏បានប៉ុន្តែខ្ញុំជ្រើសយកទឹកដោះគោឆៅអញ្ចឹងណាបងប្អូនឲ្យវាមានពណ៌ស្រស់ស្អាតចាហើយបន្តមកទៀតគឺខ្ញុំដាក់ក្រូចឆ្មាចូលក្រូចឆ្មាហើយយើងកូរវិតវាអញ្ចឹងទៅដាក់ម្ទេសចូលទៀតវាយខ្ទិះអញ្ចឹងទៅចាតទៅទៀតខ្ញុំដាក់ស្ករត្នោតត្រូវជាមួយប្រហុកនឹងប៉កហ្មងដោយសារប្រហុកប្រៃស្ករផ្អែមចាតទៅទៀតខ្ញុំដាក់ប៊ីចេងហ្នឹងកន្លះស្លាបព្រាបានហើយកុំដាក់ច្រើនពេកពុកឆ្អឹងពេញនឹងល្វីចាកូរវិតវាបាច់ខ្ទិះចឹងមកឃើញតំណងបងប្អូនអានេះមិនទាន់បានដាក់សណ្តែកដីផងតំណងប៉ុណ្ណឹងហើយចុះតំណងបានដាក់សណ្តែកដីទៀតកាន់តែឆ្ងាញ់ហ្មងគ្រាន់តែបញ្ចូលសម្លេងហ្នឹងក៏លេបទឹកមាត់ដែរនេះខ្ញុំស្រួលលេបទឹកមាត់មែនតើហ្មងហើយសណ្តែកដីហ្នឹងយើងកុំដាក់ចូលចាំពេលបងប្អូនហូបចាំបងប្អូនដាក់កូនចានទៅចាំដាក់សណ្តែកដីនៅពីលើចានិយាយថាឆ្ងាញ់ហ្មងឥឡូវយើងសាកទៅបើកមើលហ៊ុនជ្រួយយើងបានស្ងោរមើលចាឥឡូវចាប់ដើមពុះខុកហើយអញ្ចឹងអានេះដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺយើងដួសអញ្ចឹងមកសម្រាប់ហូបម្នាក់ចាដើម្បីកុំឲ្យរងចាំទឹកប្រហុកយូរយើងមករៀបចំបន្លែដាក់ចានសិនកុំឲ្យចាំពេលវាខាតអញ្ចឹងណាខាតពេលវេលាយើងអញ្ចឹងយើងឆ្លៀតមកធ្វើរៀបបន្លែដាក់ចានឲ្យស្អាតឲ្យមកចាឃើញឆ្អិនម៉ូមអញ្ចឹងយើងដួសមកខ្ញុំដួសមកតែម្ដុំពីរដុំដើម្បីហាន់ភ្លក់សិនឯងបងប្អូនចាអត់បានហូបទេចាអានេះរំពេងវាហាន់អត់ចឹងមកស្រួលហូបចាណាមួយរំពេងហ្នឹងវារាងទូចស្រាប់ផងបើវាធំក៏ហាន់ទៅឃើញធំដែរហើយយើងដាក់ចានចឹងមកឃើញទំនើងអត់បងអូនចាប់ដើមលើទឹកមាត់ដើហ្នឹងអ្នកមើលហ្នឹងចាអាចធ្វើហូបបានធូរថ្លៃទៀតអីទេហ៊ុនជ្រូកក៏គ្រាន់តែយើងរមាស់វាប្រើពេលរៀងយូរតិចចាឥឡូវរួចរាល់ហើយមិនដែរបងអូនបើត្រូវការទិញស្ករអាចជួយទិញអូនបានចា